ីរដ្ឋធានី Washington នាងខ្ញុំសុជីវីសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់វិទ្យុ RZ សេរីទាំងអស់ជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃអង្គារ2កើតខែស្រាប់ឆ្នាំរោងឆោស័កពុរសករាជ2568ចាប់ដល់ត្រូវនៅថ្ងៃទី6ខែសីហាគ្រិស្តសករាជ2024ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេត្តាការដូចតទៅអ្នកខ្លមឺថាប្រេជីកហ្វូណនជាគម្រោងមិនមានដំណាភិបពរដ្ឋបន្តរៀននឹងចែករំលែកខ្លឹមសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសពលករនីម្នាក់កំពុងធ្វើការនៅប្រទេសអារ៉ាប៊ីសាអូឌីតបាត់ដំណឹងក្រោយមានចំនួនជាមួយថាកែអ្នកផ្ដល់សេវាកម្មទេសចរត្អូញត្អែរពីការធ្លាក់ចុះប្រាក់ចំណូលដោយសារមិនសូវមានភ្ញៀវទេសចរទៅទស្សនាប្រាសាទព្រះវិហាររួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតជាបន្តទៅទៀតនេះនាងខ្ញុំសុជីវីសូមជូនព័ត៌មានទាំងនេះពិស្ដាលោកនាងកញ្ញាជាទីមេត្រីអ្នកឃ្លាំមើលបញ្ហាសង្គមនិងមន្ត្រីគណៈបកប្រឆាំងលើកឡើងថាការបើកការដ្ឋានសាងសង់ព្រះជីកហ្វូណនក៏មិនខុសពីគម្រោងហេដ្ឋារចនាសម្ព័ន្ធដទៃទៀតដែរគឺដើម្បីតែកេងចំណេញនយោបាយក្នុងទិសដៅឲ្យពលរដ្ឋដឹងគុណក្រុមគ្រួសារត្រកូលហ៊ុនក្រៅពីនេះពួកគាត់សង្ស័យថាការអនុវត្តគម្រោងព្រះជីកហ្វូណនដែលមិនទាន់មានដំណាភិបពេញលេញនេះអាចនឹងបំរើនយោបាយវិទីរបស់ចិននៅក្នុងទឹកដីកម្ពុជាកាន់តែជ្រៅចាលោកច័ន្ទដារ៉ូរាយការណ៍ព័ត៌មាននេះស្របពេលរដ្ឋាភិបាលកម្ពុជាបើកការដ្ឋានសាងសង់ព្រៃជីហ្វូណននៅថ្ងៃទី5សីហាដោយអះអាងថាជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតថ្លែងថាកម្ពុជាមានលទ្ធភាពគ្រប់គ្រាន់និងជាម្ចាស់ក្នុងការសាងសង់ព្រៃជីហ្វូណនដោយមិនធ្វើឲ្យបាត់បង់អធិបតេយ្យភាពជាតិនោះទេរដ្ឋធម្មនុញ្ញយើងគ្មានឲ្យកន្លែងណាដីណាបាត់អធិបតេយ្យភាពកម្ពុជាទៅទេចឹងក្រុមហ៊ុនវិនិយោគទាំងអស់បងប្អូនកំប្រួយបងប្អូនដែលប្រួយបរំថាគម្រោងនេះហើយយើងនឹងបាត់អធិបតេយ្យភាពនៃការប្រើប្រាស់សូមច្បាស់ឡើងវិញគម្រោងនេះមិនបាត់ទេតែផ្ទុយទៅវិញគម្រោងនេះគឺបើយើងនិយាយគឺថាគម្រោងរបស់ខ្មែរអ្នកធ្វើឲ្យមានការចូលរួមមួយភាគពីក្រុមហ៊ុនបរទេសនេះគឺយើងសូមបញ្ជាក់បែបនេះបាទចឹងកំប្រួយពីរឿងបាត់អធិបតេយ្យភាពថាធ្វើឲ្យគេមិនឲ្យប្រើគេប្រើសម្រាប់យោធាប្រើសម្រាប់អីទៅកំប្រួយបរមយើងធ្លាប់បញ្ជាក់ហើយទោះជាយ៉ាងណាអ្នកតាមដានស្ថានភាពសង្គមនិងមន្ត្រីគណៈបកប្រឆាំងនៅតែមើលឃើញថាប្រជាជនហ្វូណនជាលបែងនយោបាយរបស់ត្រកូលហ៊ុនកេងចំណេញនយោបាយក្នុងប្រទេសផងនិងបំរើភូមិសាស្ត្រនយោបាយឲ្យមិត្តដៃថៃចិនកុម្មុយនីដែលនឹងធ្វើឲ្យប៉ះពាល់ដល់ដែនអធិបតេយ្យភាពជាតិថែមទៀតប្រធានក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាលោកម៉ែនណាប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី5សីហាថាមកដល់ពេលនេះរដ្ឋាភិបាលនៅលាក់បាំងរឿងជាច្រើនពាក់ព័ន្ធរឿងគម្រោងព្រៃជីកហ្វូណនដូចជាដំណាភិបនៃការអនុវត្តគម្រោងក្រុមហ៊ុនដែលទទួលបានសិទ្ធិវិនិយោគលើគម្រោងនិងភូមិសាស្ត្រនយោបាយបរទេសនៅក្នុងតំបន់គណៈពលរដ្ឋដែលប្រឈមផលប៉ះពាល់ពីគម្រោងនេះកំពុងប្រួយបារម្ភបាត់បង់ជំរឿននិងស្រែចំការជាដើមលោកម៉ែនណាមិនជឿលើការបកស្រាយថាកម្ពុជាមានឯករាជ្យភាពនិងមិនយើងទៅរកបរទេសណាមួយនោះទេពីព្រោះនយោបាយរបស់លោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតកន្លងមកទៅក្រសោបចិនដើម្បីមហិច្ឆតារក្សាអំណាចជាជាងគិតគូរឬការពៀផលប្រយោជន៍ជាតិនិងពលរដ្ឋខ្មែរទោះបីហ៊ុនម៉ាណែតនឹងខំបកស្រាយបញ្យលបែបអញ្ចឹងរកសពថ្ងៃហ្នឹងគឺបញ្យលមិនក៏គេអត់ជឿដែរវាទាល់តែហ៊ុនម៉ាណែតហ្នឹងធ្វើឲ្យឃើញហ្នឹងទាល់តែកម្ពុជាហ្នឹងធ្វើជាម្ចាស់ការអាចជ័យលុយមិនជ័យលុយចិនទេកម្ពុជាជាម្ចាស់ការសាងសង់អត់មានជាពាក់ក្រុមហ៊ុនណាទេតែកម្ពុជាហ្នឹងអាចឲ្យគេមកចូលទុនមួយរដ្ឋថៃបាល់ទៅហើយកម្ពុជានឹងអាចខ្ចីលុយ ADB ខ្ចីលុយ World Bank ខ្ចីលុយ IMF អីហ្នឹងឬក៏ប្រទេសលោកសេរីខ្លះឬក៏ចិនខ្លះទៅដើម្បីមកអនុវត្តគម្រោងអាហ្នឹងបានវាតម្លាភាពវាធ្វើការសម្រេចចិត្តដល់ត្រឹមត្រូវវាអត់មានជាពាក់ជាពិនទៅនឹងរដ្ឋណាផ្សេងដែលគេមកជួយសម្រេចចិត្តចំណែកប្រធានចរណាសង្គ្រោះជាតិប្រចាំប្រទេសជប៉ុនលោកហៃវ៉ាន់ណាលើកឡើងថាការបំផុសឲ្យពលរដ្ឋគាំទ្ររឿងប្រជាជនហ្វូណនកឹងគឺជាមនោគមវិជ្ជាទាញចំណាប់អារម្មណ៍អួតពីស្នាដៃដែលមេដឹកនាំផ្ដាច់ការនៅលើពិភពលោកចូលចិត្តធ្វើដើម្បីប្រជាពិធក្នុងការកេងចំណេញនយោបាយលោកហៃវ៉ាន់ណាសង្កេតឃើញថាគម្រោងប្រជាជនហ្វូណនអាចជួបគ្រោះច្រើនជាងលៀបដែលលោកប្រៀបធៀបទៅនឹងការឃោសនាអំពីក្តីសង្ឃឹមនៃដំណក់ប្រេងដំបូងនិងគម្រោងរបស់ចិនជាច្រើនទៀតនៅកម្ពុជាដែលផ្ដល់ប្រយោជន៍ដល់កម្ពុជាតិចតួចតែក្រុមហ៊ុនចិននិងបពួកអ្នកកាន់អំណាចចំណេញកប់ក្តោងពីគម្រោងទាំងនោះវាអត់ទាន់ដល់ពេលវេលាណាដែលយើងត្រូវជីកផែកហ្នឹងឯងវាអត់សមទៅទៅសោះបើសិនជាចង់ប្រើប្រាស់សាច់រឿងនឹងឲ្យវាស៊ីជម្រៅល្អគឺតាំងពីសម័យសម្ដេចតាមយើងមានផ្លូវដៃពីរខ្សែយើង
chuột chuột lang đại nó hay những đặc trưng chuột để ban tam nắng tới cô vi ở mấy con chỉ câu ngoài đại cho mà bắt chưa chặt tham vi chủng nén chủng nắp khai thì hay viên sao tập phun san dấu bay đúng không có thể chân hay lơ viên tự tiến nước viên sao hướng các con tới từ Việt Nam រដ្ឋាភិបាលកម្ពុជាក្រុងចៃដើមទុនប្រមាណ1700លានដុល្លារអាមេរិកលើគម្រោងប្រជាជីវហ្វូណនក្នុងក្រុងបញ្ចប់គម្រោងនេះនៅឆ្នាំ2028ដំបូងឡើយរដ្ឋាភិបាលកម្ពុជារំពឹងលុយភាគច្រើនដើម្បីអនុវត្តគម្រោងពីភាគីចិនប៉ុន្តែនៅពេលមានការរិះគន់និងចោទប្រកាន់ពីភាគីវៀតណាមថាគម្រោងប្រជាជីវហ្វូណនអាចជួយសម្រួលឲ្យយោធាចិនចូលកម្ពុជាកាន់តែជ្រៅនោះរដ្ឋាភិបាលបានគៀងគរឲ្យក្រុមអុកញ៉ានិងអ្នកជំនួញដែលស្និទ
តកម្ពុជាហៅកាត់ថា CDC លោកស៊ុនចាន់ថុលថ្លែងក្នុងពិធីបើកការដ្ឋានសាងសង់ព្រែកជីកហ្វូណនថាក្រុមហ៊ុនដែលរដ្ឋាភិបាលកម្ពុជាបានផ្ដល់សិទ្ធិសាងសង់ព្រែកជីកនេះបានចែកចេញជា2ដំណាក់កាលដំណាក់កាលទី1ចម្ងាយ26គីឡូម៉ែត្រពីទន្លេមេគង្គដល់ព្រែកពូនៃទន្លេបាសាក់សាងសង់ដោយសហគ្រាសសាធារណៈនិងក្រុមហ៊ុនក្នុងស្រុកចំណាយដំណាក់កាលទី2ដែលមានចម្ងាយ159គីឡូម៉ែត្រពីទន្លេបាសាក់ខេត្តតាកែវរហូតដល់សមុទ្រខេត្តកែបនិងត្រូវវិនិយោគរួមគ្នារវាងសហគ្រាសសាធារណៈក្រុមហ៊ុនក្នុងស្រុកនិងក្រុមហ៊ុនគ្រប់គ្រងដោយរដ្ឋអំណាចចិនឈ្មោះ China Road and Bridge Corporation ក្រោមកិច្ចព្រមព្រៀងសាងសង់ប្រតិបត្តិនិងផ្ទេរឬ BOT ទោះជាយ៉ាងណាអ្នកខ្លំមើលនឹងមន្ត្រីបកជំទាស់ដាស់តឿនដល់រដ្ឋាភិបាលកម្ពុជាកុំឲ្យយកអំណាចគ្រួសារមកបដូរនឹងអធិបតេយ្យភាពជាតិពួកគេជំរុញឲ្យរដ្ឋាភិបាលលោកហ៊ុនម៉ាណែតត្រូវដោះស្រាយផលប៉ះពាល់បរិស្ថាននិងប្រជាពលរដ្ឋឲ្យគ្រប់ជ្រុងជ្រោយជាពិសេសត្រូវប្រយ័ត្នប្រយែងរឿងអន្តរបំណុលពាក់ព័ន្ធទៅនឹងគម្រោងអភិវឌ្ឍដែលនាំឲ្យបរទេសប្រើប្រាស់ទឹកដីកម្ពុជាធ្វើជាឈ្នន់ដើម្បីពង្រីកនយោបាយវិទីនៅក្នុងតំបន់ខ្ញុំបាទចន្ទរោវុទ្ធុអាស៊ីសេរីលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រី3ថ្ងៃបន្ទាប់ពីការព្រមានប្រើហិង្សាបង្ក្រាបពលរដ្ឋធ្វើបាតុកម្មរឿងអភិវឌ្ឍតំបន់ត្រីកោននៅថ្ងៃទី5ខែសីហាម្សិលមិញនេះនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតថ្លែងថាការបាក់បែកផ្ទៃក្នុងជាតិនឹងធ្វើឲ្យកម្ពុជាធ្លាក់ក្រោមសូន្យទោះជាយ៉ាងណាអ្នកខ្លាំមើលនឹងបកប្រឆាំងលើកឡើងថាលោកហ៊ុនម៉ាណែតត្រូវប្រើនយោបាយបង្រួបបង្រួមជាតិឲ្យដូចទៅនឹងការថ្លែងរបស់លោកទើបជាតិមិនបែកបាក់ចកញ្ញាខណ្ឌលក្ខណារាយការណ៍ព័ត៌មាននេះលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតថ្លែងថាចំនួននឹងការបែកបាក់ផ្ទៃក្នុងមិនត្រឹមតែធ្វើឲ្យកម្ពុជាស្គាល់ការបំផ្លិចបំផ្លាញនិងទឹកភ្នែកព្រមទាំងបាត់បង់កិត្យានុភាពជាតិប៉ុណ្ណោះទេគឺសំបីតែឈ្មោះប្រទេសកម្ពុជាក៏ស្ទើរតែរបូតចេញពីផែនទីពិភពលោកដែរក្នុងពិធីបើកការដ្ឋានសាងសង់ព្រះជីកហ្វូណនដេជោនៅថ្ងៃទី5ខែសីហានេះលោកហៅការបែកបាក់ក្នុងប្រវត្តិសាស្ត្រកន្លងមកថាជាសុបិនអាក្រក់ដែលមិនត្រូវឲ្យកើតមានជាថ្មីនិងអំពាវនាវឲ្យឯកភាពជាតិក្នុងស្មារតីជាតិនិយមនិងដើម្បីឧត្តមប្រយោជន៍ជាតិខ្មែរលោកហ៊ុនម៉ាណែតបាននិយាយថាការឈឺចាប់របស់ខ្មែរដោយសារចំនួននិងការបែកបាក់ផ្ទៃក្នុងជាតិសំលមមនិងឆ្អែតឆ្អន់ហួសពីការគ្រប់គ្រងទៅហើយទម្រាំតែអាចរំដោះខ្លួនចេញពីរបបប៉ុលពតឆ្នាំ1979ទម្រាំអាចចុះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនៅថ្ងៃទី23ខែតុលាឆ្នាំ1991និងទម្រាំស្វែងរកបានសន្តិភាពពេញលេញនៅឆ្នាំ1998ឈាមនិងទឹកភ្នែករាប់មិនអស់ទៅហើយបានស្រក់នៅលើទឹកដីដ៏កំសត់មួយនេះដូច្នេះយើងគប្បីចងចាំនៅមេរៀនប្រវត្តិសាស្ត្រនេះថាកាលណាខ្មែរបាត់បង់សាមគ្គីភាពនិងការឯកភាពជាតិហើយខ្វះស្មារតីជាតិនិយមហើយមិនតម្កល់ឧត្តមប្រយោជន៍ជាតិជាធំខ្មែរតែងតែរងគ្រោះនឹងអន្តរាយអ្នកប្រឹក្សាយោបល់ផ្នែកអភិវឌ្ឍផ្នែកគំនិតនឹងការស្រាវជ្រាវលោកសេសជាតិប្រវិសុអាស៊ីសេរីនៅថ្ងៃទី5ខែសីហាថាលោកនាយករដ្ឋមន្ត្រីថ្លែងមិនខុសទេប៉ុន្តែទាល់តែបង្ហាញការអនុវត្តមួយជំហានទៀតបើមិនដូច្នោះទេគឺគ្រាន់តែជាពាក្យប្រជាពិធនឬការបោកប្រាស់ប្រជាពលរដ្ឋប៉ុណ្ណោះលោកថាបើលោកហ៊ុនម៉ាណែតចង់បានឯកភាពជាតិនិងសន្តិភាពលោកត្រូវបើកចិត្តឲ្យទូលាយនិងផ្ដល់សេរីភាពដល់អ្នកដទៃដោយរក្សាគោលដៅប្រយោជន៍កម្ពុជារួមតែមួយជាទូទៅអ្នកដែលធ្វើឲ្យមានការរួបរួមលូត្រាណាតែមនុស្សបើកចិត្តលាយហើយផ្ដល់ឱកាសឲ្យមនុស្សគ្រប់គ្នាបញ្ចេញសិទ្ធិផងគេគ្មានការបង្រួបបង្រួមណាមួយដែលកើតចេញដោយសារតែការគៀបសង្កត់ហើយនឹងតម្រូវឲ្យគេដើរតាមនោះទេអានេះគឺជាចំណុចសំខាន់ទីប្រឹក្សាគណៈបកកម្លាំងជាតិលោករងឈុនយល់ថាដំណើរឆ្ពោះទៅរកឯកភាពជាតិដើម្បីរួមគ្នាកសាងភាពរុងរឿងក្នុងសង្គមជាតិតលតែបើកលំហសេរីភាពប្រជាពលរដ្ឋសិទ្ធិនយោបាយសង្គមស៊ីវិល
និងសេរីភាពសារព័ត៌មានជាដើមឲ្យប្រជាពលរដ្ឋខ្មែរអាចធ្វើសកម្មភាពពេញលេញតាមរដ្ឋធម្មនុញ្ញទោះបីជាមានមតិផ្ទុយគ្នាក៏ដោយលោករងឈុនថាលោកនាយករដ្ឋមន្ត្រីគួរដោះស្រាយលុបបំបាត់ចោលនៅរាល់ការធ្វើទុកបុកម្នេញកន្លងមកដោយដាស់លែងអ្នកទោសមនសិការដើម្បីឆ្លុះបញ្ចាំងឲ្យត្រូវនឹងខ្លឹមសារសេចក្តីថ្លែងរបស់លោកពីព្រោះការថ្លែងល្អដែលមិនបានអនុវត្តឲ្យបានត្រឹមត្រូវជាស្ដែងនឹងមិនចេញជាលទ្ធផលល្អទេសូមឲ្យមានការអនុវត្តដើម្បីឆ្លើយតបទៅនឹងអ្វីគាត់លើកឡើងហើយបន្ទាប់អ្វីដែលគាត់លើកឡើងឲ្យមានការដោះលែងអ្នកដែលត្រូវបានចាប់ខ្លួនដូចជាបងកឹមសុខាលោកថៃសិដ្ឋាសុនចន្ទធីក៏ដូចជាកញ្ញាសិង្ហធីរីឈឹមសិទ្ធក៏ដូចជាលោកប្អូនកាសរាយជាពិសេសបងប្អូនអយុវជនបរតានក៏ដូចជាបងប្អូនអយុវជនថា23ដុល្លារឲ្យគាត់មានសេរីភាពបង្ហាញការឯកភាពជាតិឡើងវិញបាទអ្នកខ្លុំមើលលើកឡើងថាសេចក្តីថ្លែងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតអំពីសារៈសំខាន់នៃឯកភាពជាតិនិងផលអាក្រក់ពីជម្លោះនិងការបែកបាក់ផ្ទៃក្នុងជាតិនេះគឺជាសារនយោបាយប្រជាពិធត់ត្រឡប់ត្រឡិននិងមិនអាចធ្វើឲ្យប្រជាពលរដ្ឋខ្មែរជឿជាក់បានទេពួកគេលើកហេតុផលថាការដែលពលរដ្ឋមិនជឿជាក់នោះដោយសារតែកាលពី3ថ្ងៃមុននេះគឺថ្ងៃទី2ខែសីហាលោកហ៊ុនម៉ាណែតបានថ្លែងសម្ញែងអំណាចដោយមោទនភាពបន្តនយោបាយហិង្សារបស់ឪពុកលោកព្រមមានបង្ក្រាបដល់អាយុជីវិតពលរដ្ឋខ្មែរដែលហ៊ានធ្វើបាតុកម្មប្រឆាំងនឹងគម្រោងដំបានត្រីកោណអភិវឌ្ឍកម្ពុជាឡាវនិងវៀតណាមអ្នកខ្លុំមើលលើកឡើងដែរថាសេចក្តីថ្លែងរបស់លោកហ៊ុនម៉ាណែតក៏ជាការរៀនថ្លែងសារនយោបាយចរិតបោកប្រាស់ដោយឪពុករបស់លោកដែរពីព្រោះដំណែងនាយករដ្ឋមន្ត្រីរបស់លោកហ៊ុនម៉ាណែតបានមកពីការបំពេញឆន្ទៈប្រជាពលរដ្ឋតាមរយៈនយោបាយរបស់លោកហ៊ុនសែនដែលបំពេញរដ្ឋធម្មនុញ្ញនិងបំផ្លាញផ្ទៃក្នុងជាតិយ៉ាងដំណំខ្ញុំខណ្ឌលក្ខណាវិសុខអសីសរីបានរងទីមិត្តរៃនាយរដ្ឋមន្ត្រីហ៊ុនម៉ាណែតបានអះអាងថាកងកម្លាំងប្រដាប់អាវុធមិនអាចការពារព្រំដែនបានទាំងស្រុងនោះឡើយមានតែប្រជាពលរដ្ឋទេទើបអាចការពារព្រំដែនបានលោកអំពីនីវឲ្យប្រជាពលរដ្ឋទៅប្រិតមើលតំបន់ព្រំដែនវៀតណាមនិងមើលពីការអភិវឌ្ឍរបស់រដ្ឋាភិបាលនៅទីនោះការអំពីនីវនេះបានឆ្លងពេលដល់គណៈបកប្រឆាំងនិងពលរដ្ឋមួយចំនួនចោទរដ្ឋាភិបាលថាការអភិវឌ្ឍរួមគ្នារវាងកម្ពុជាវៀតណាមនិងឡាវនៅតំបន់ត្រីកោណឬហៅថា CLV នោះជាការធ្វើឲ្យបាត់បង់ទឹកដីជាមិនខានតើការអភិវឌ្ឍរួមគ្នានេះក្នុងលក្ខខណ្ឌអ្វីខ្លះដែលនឹងអាចធ្វើឲ្យកម្ពុជាបាត់បង់ទឹកដីបាទលោកសំរងសេនីយ៍ប្រធានស្ដីទីគណៈបកសង្គ្រោះជាតិនឹងមកឆ្លើយសំណួរនេះដោយផ្ទាល់នៅក្នុងនីតិវិទ្យានៃស្ដាប់វិទ្យុអាស៊ីសេរីនាយប់ថ្ងៃអង្គារទី6សីហាបាទសូមលោកលានរងចាំទស្សនាកម្មវិធីនេះកុំបីខានលោកលានអាចបញ្ចេញមតិយោបល់ឬសួរសំណួរមកកាន់វិក្កាមិនរបស់យើងដោយដាក់លេខទូរស័ព្ទនៅក្នុងខ្ទង់ comment Facebook YouTube និង Telegram ក្រុមការងាររបស់យើងនឹងតាក់ទងទៅលោកលានវិញបាទសូមអរគុណលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីចាព័ត៌មានជាបន្តទៅទៀតនេះចាតកតងទៅនឹងសកម្មភាពរបស់ពលរដ្ឋដែលសកម្មនៅក្នុងការចែករំលែកចំណេះដឹងតកតងនឹងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសចាពលរដ្ឋនៅតែបន្តរៀននិងចែករំលែកខ្លឹមសារនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនិងច្បាប់នានាបើទោះបីជារដ្ឋាភិបាលបានចាប់ខ្លួនគ្រូបង្រៀនកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសពួកគាត់ថានឹងយកចំណេះដឹងអំពីរឿងនេះដើម្បីចូលរួមការពារទឹកដីនិងលើកស្ទួយប្រជាធិបតេយ្យចៅលោកមេណារ៉ិតមានសេចក្តីរាយការណ៍អំពីរឿងនេះជូនលោកអ្នកនាងសកម្មជនកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសលោកវិនវិចិត្រប្រាវិសុយស៊ីស្រីនៅថ្ងៃទី5ខែសីហាថាបច្ចុប្បន្ននេះមានពលរដ្ឋនៅគ្រប់ខេត្តក្រុងបានចងក្រងគ្នាប្រមាណ10នាក់ទៅ20នាក់ដើម្បីដឹកនាំបង្រៀននិងចែករំលែកខ្លឹមសារនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសនៅលើបណ្ដាញសង្គមលោកថាពលរដ្ឋខ្មែរនៅក្រៅប្រទេសរួមមានប្រទេសកូរ៉េខាងត្បូងនិងប្រទេសជប៉ុនក៏បន្តរៀននិងចែករំលែកកិច្ចព្រមព្រៀងនេះដែរលោកវិនវិចិត្រថាមូលហេតុដែលពលរដ្ឋនិងយុវជនមួយចំនួនបន្តរៀនសូត្រកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសនិងច្បាប់នានាដែលគ្មានស្ថាបនិកលោកស្រុនស្រុននិងកញ្ញាផឹងសុភីគឺដោយសារតែពលរដ្ឋខ្មែរគ្រប់រូបគួរតែយល់ដឹងពីខ្លឹមសារនិងស្មារតីនៃកិច្ចព្រមព្រៀងនេះដើម្បីឲ្យពលរដ្ឋហ៊ានប្រើប្រាស់សិទ្ធិសេរីភាពរបស់ខ្លួនក្នុងការទាមទារឲ្យរដ្ឋាភិបាលដែលតាមគន្លងប្រជាធិបតេយ្យនឹងមិនលំអៀងទៅប្រទេសណាមួយខ្លាំងពេកដោយសារតែកម្ពុជាជាប្រទេសដែលស្ថិតនៅក្នុងជម្លោះភូមិសាស្ត្រនយោបាយអញ្ចឹងមានតែកិច្ចព្រមព្រៀងទីក្រុងប៉ារីសទេដែលអាចការពារខ្មែរបានបើយើងប្រៀបធៀបថាដូចជាឧបករណ៍សម្រាប់ scan អញ្ចឹង
บอร์ติแต่งลายน่าได้มาจองทุกการเงินจมูกขมายบาสันจิกบดหรือก็รวมลงกับโปรมเปลี่ยนอนุยังไอ้มือเคยง่ายผัวกับโปรเวนติกรงปารีเบียนกับโปรมเปลี่ยนได้เสียงปีกาคาปีอัฐปไตพี่โบนพี่ไอกรีพี่มันไอรวมลงบ้านในแดนใดอับชีกับกัมพูชีจำนายปูรัตน์ในแคสซิมเรียบลูกชายจันซอกเทนีเอาดังทาลูกชายบ้านจำนายเปรียนฉบับหนึ่งเกิดปรับเปลี่ยนสารพิบกรงปารีการแต่จานจึงมุ่นได้ขลุ่นไอหนึ่งจิกรมหายลูกชายกบาลใจรมเลนในเลือบันไดสังคมติดพองลูกชายทาการเรียนฉบับหนึ่งเกิดปรับเปลี่ยนอย่างนี้คือดำใบกาปีโบราณพิบตะใดหนึ่งอัฐปไตกัมพูชีหายลูกชายสาวสดายได้ประทินพระสพีลูกฮุนแซนบานหามปูรัตน์มันเอาในเย่ไปเรื่องตะใดการนำใบยื่นเรียนของปีจะมาไปตรงเปลี่ยนนั่นคือเกี่ยมปีจากใบยังไงอ๋อแต่จะมีโยมบันเลือกขังดาวนั่นแต่เดี๋ยวแต่เราไปตรงเปลี่ยนนั่นคือมีนักบับมุ้ยดึงเยี่ยมปีโบนักเพียบจากโบนักเพียบอะไรนั่นคือยัยนักน้องไปตรงเปลี่ยนแต่ตอนนั้นทับไตไอ้กุรีนั่นไอ้กุเพียบเพียบนั่นนะคือมีตรงปัวปีหัวจัดเราปีหัวจัดสมบูรณ์ซึ่งอะไรนั่นก็เกี่ยมปีจากใบได้บรรทัดต้องจำนวนงามวยดังกอดจังเลือกลาวน้องบานใดทำมันยมกอดโยได้บรรทัดเบอร์โกกาบางยมคือยมเรียนไปตรงเปลี่ยนคือดังวีกาปีจากใบยังไงจุ่มเวรนี้วิชวลสีไรมันอาจสมการฉลายต่อปีประเทศอังกฤษเนี่ยน้องปีรัฐาภิบาลลูกแป้นโบนาหนึ่งเนี่ยน้องปีนิยุรัฐมนตรีลูกมิสพวันดับใบสมการทันทีใบบานเต๋ในท้ายตีพรำข้าใส่หากนองเต๋อประเทศประจพีลูกฮุนแซนบานประมิ้นเต๋อสกามจุนเกตประมเปลียงสันตพีกรงปารีได้หามขอดปุเกมันเอาริกลเรื่องตะใดหรือเกษตรประดับกาดับบอนอภิวัตรไกรกาวซีเอลวีตูจีอย่างนะเนี่ยคล้อมมือปัญหาสถิมนุษย์นังสังคมลูกซึ่งสารการณามีนประสาทาลูกกมโตรหนึ่งเก่าสาวสาวชมพูปูรัตได้เรียนฉบับหนึ่งเกิดปรำเปลี่ยนสันติพิบกรงปารีลูกถานุกิจการโจรวมระบบปูรัตใบจุยอ้อยประเทศกัมพูชีเงี้ยมเรากันลงประเทศทับไตหนึ่งก้ากรุบสถิมนุษย์ลังเวงลูกจัดตุกาหามปรามระบบลูกคนสารได้ชี้ประเทศประสิทธิ์มันอ้อยปูรัตในใจริกุลเรื่องตะไดนูถาคือจิการกลมริมปูรัตเอาไว้โดยจีคลำซาเกิดปรุงเปลี่ยนกรงปารีในไทยกาณายังเรียนยังดังปีบรณะพิบตึกใดดังปีกาบัดบองตึกใดจังจ้องมันจ้องชาวบ้านชีเลือกหลังปีเอาไว้ได้จีการมลบปีดังไทยจังกาหามคอดการรัฐบาลตะเลสไรพิบในการประจันมาเตะระบอบปีบรอดวิกิจการมลบตะเลรอดทอมนุ่งได้จีชาวบ้านกบูระบอบประเทศยังสกามจุนเกตปรมเปลียงสันตพิบที่กรงปารีลูกสรนสรนกัญญาพึ่งสพีหนึ่งลูกสันสันบานทัววิดีโอมวยนมุนการจับคลุนกับปิทไงตีมาภัยปีไข่กะกระดาได้จับทาการสมรายระบารัฐาปิบาลขนมกาดักแค่จำนวนบุญแต่ขนมดับบอนไตรการพิเศษดับใบทัวปนิจกรรมรวมจมวยเวียดนามหนึ่งหลายอาหนึ่งทัวออยกัมพูชีบัดบองตึกใดแต่ออยเพื่อกีเวียดนามกรุบกรองปีปลัวผู้รัฐกัมพูชีได้รู้ในขนมแค่จำนวนบุญนี้มีจำนวนตะเชียงจนเจ็ดเวียดนามខ្ញុំបានមេរិតវិសុវស៊ីស្រីពីរដ្ឋធានី Washington លោកនាងកញ្ញាប្រិយមិត្តជាទីមេត្រីងាកមកព័ត៌មានតកតទៅនឹងវិស័យទេសចរវិញម្ដងអ្នករត់ម៉ូតូឌុបដឹកភ្ញៀវទេសចរឡើងប្រាសាទព្រះវិហារនិងអ្នកផ្ដល់សេវាកម្មភ្ញៀវទេសចរត្អូញត្អែពីការធ្លាក់ចុះប្រាក់ចំណូលដោយសារតែខ្សត់ភ្ញៀវទេសចរទៅទស្សនារមណីយដ្ឋានប្រាសាទព្រះវិហារពួកគាត់ថាការថយចុះភ្ញៀវទេសចរបានធ្វើឲ្យកន្លែងផ្ដល់សេវាកម្មភ្ញៀវទេសចរជាច្រើននៅអមសងខាងផ្លូវឈ្មោះទៅកាន់ប្រាសាទនេះបានបិទទ្វារជាបន្តបន្ទាប់ចារលោកនាងនៅបានស្ដាប់សេចក្តីរាយការណ៍ពុស្ដាអំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះលោកដានីនកញ្ញាប្រិយមិត្តជាទីមេត្រីលោកអ្នកកំពុងស្ដាប់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកពលករជាស្ត្រីម្នាក់ដែលចាញ់បោកក្រុមហ៊ុន Fatina Manpower ទៅធ្វើការនៅក្នុងប្រទេស Arabia Saudite បាត់ដំណឹងហើយសាច់ញាតិមិនអាចទទួលបានជិត2ខែមកហើយក្រុមពលករបញ្ជាក់ថាក្រមមន្ត្រីស្ថានទូតនៅទីនោះនៅមិនទាន់អាចបញ្ជាក់ពីការបាត់ដំណឹងនេះនៅឡើយទេចាលោកមានរិទ្ធមានសេចក្តីរាយការណ៍មួយទៀតជូនលោកអ្នកនាងដូចតទៅក្រមពលករដែលត្រូវបានជួយសង្គ្រោះមកកម្ពុជាវិញឲ្យដឹងថាការបាត់ដំណឹងពលករនៃម្នាក់ឈ្មោះជ្រុនសុគីកាលឡើងក្រោយពេលគាត់មានចំនួនជាមួយថៅកែរឿងទាមទារឲ្យបើកប្រាក់ឈ្នួលនិងស្នើឲ្យភាគីពាក់ព័ន្ធជួយសង្គ្រោះចេញពីផ្ទះថៅកែនៅក្នុងប្រទេសអារ៉ាប៊ីសាអូឌីតនៅមុនពេលបាត់ដំណឹងកាលពីអំឡុងខែមិថុនាលោកស្រីជ្រុនសុគីបានផ្ញើសារឬឆាតតាកតងសុំជំនួយពីអតីតពលករនៃនៅប្រទេសអារ៉ាប៊ីសាអូឌីតដូចគ្នាដែលបានវិលត្រឡប់មកកម្ពុជាវិញគឺលោកស្រីពេជ្រនេសាដោយថាលោកស្រីភ័យខ្លាចក្រោយពេលមានចំនួនជាមួយថៅកែរឿងទាមទារបើកប្រាក់ឈ្នួលនិងតវ៉ារឿងថៅកែបង្ខំឲ្យធ្វើការច្រើនម៉ោង
លោកស្រីជ្រុនសុគីបញ្ជាក់ទៀតថាថៅកែមិនព្រមដោះលែងឲ្យលោកស្រីចេញទៅខាងក្រៅនោះទេនឹងបានជម្លៀសលោកស្រីឲ្យទៅរស់នៅផ្ទះចាស់មួយដែលជាកន្លែងចិញ្ចឹមសត្វពពែនៅក្នុងតំបន់ព្រៃភ្នំមួយកន្លែងនៅក្នុងប្រទេសអារ៉ាប៊ីសាអូឌីតអតីតពលករនេះលោកស្រីពេជ្រនេសាប្រាប់វិទ្យុអេស៊ីស្រីនៅថ្ងៃទី5ខែសីហាថាលោកស្រីព្រួយបារម្ភពីសុវត្ថិភាពរបស់លោកស្រីជ្រុនសុគីហើយក្រុមគ្រួសាររបស់លោកស្រីជ្រុនសុគីក៏បានតាក់ទងសួរនាំពីដំណឹងសាច់ញាតិជាបន្តបន្ទាប់លោកស្រីពេជ្រនេសាបញ្ជាក់ថាការបាត់ខ្លួនពលករនៃរូនីក្រុមគ្រួសារនិងពលករជាច្រើនអ្នកក៏បានតាក់ទងស្នើឲ្យមន្ត្រីស្ថានទូតជួយស្វែងរកនិងអន្តរាគមន៍ជួយលោកស្រីជ្រុនសុគីឲ្យបានចេញពីផ្ទះតកែក៏ប៉ុន្តែមកទល់ពេលនេះពុំមានការឆ្លើយតបជាវិជ្ជមានណាមួយនោះទេគាត់ថាគាត់ក៏បាក់ខ្លាំងគាត់បានឲ្យគេជួយអន្តរាគមន៍ដែរប៉ុន្តែបន្ទាប់មកដល់ពេលទៅដល់អន្តរាគមន៍មួយស្នេហ៍ទៅខ្ញុំមិនដឹងថាមានរឿងអីទៀតគ្រួសារគាត់គាត់ប្រាប់ថាក៏បាក់តេតងមែនទែនគឺក៏បាក់គាត់តូនតាអញ្ចឹងណាបងលោកស្រីជ្រុនសុខាស្ថិតក្នុងចំណោមពលករប្រមាណ133នាក់ដែលចោតក្រុមហ៊ុន Fatina Manpower ថាមិនបានគ្រប់តាមកិច្ចសន្យាការងារនិងបានលួចពួកគេឲ្យបម្រើការងារនៅក្នុងប្រទេសអារ៉ាប៊ីសាអូឌីតកាលពីដើមឆ្នាំ2024ក្រុមពលករឲ្យដឹងថាតំបន់ដែលលោកស្រីជ្រុនសុខាបម្រើការងារគឺស្ថិតនៅក្នុងផ្ទះថៅកែនៅតំបន់អផាវិស័យស្រីបានព្យាយាមតាក់ទងឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំប្រទេសអេស៊ីបនិងប្រទេសអារ៉ាប៊ីសាអូឌីតលោកអុកសរុននិងអ្នកនាំពាក្យក្រសួងការងារលោកកតាអូនក៏ប៉ុន្តែពុំទាន់មានការឆ្លើយតបណាមួយនៅឡើយទេនៅថ្ងៃទី5ខែសីហាវិស័យស្រីក៏បានតាក់ទងសាច់ញាតិក្រុមគ្រួសារលោកស្រីជ្រុនសុគីដើម្បីសាកសួរបន្ថែមជុំវិញរឿងនេះបាននៅឡើយដែរនៅថ្ងៃដដែលនេះទន្ទឹមនឹងការបាត់ដំណឹងពលករនេះកាលពីថ្ងៃទី4ខែសីហាមានពលករចំនួន25នាក់បន្ថែមទៀតបានចាក់ចេញពីប្រទេសអារ៉ាប៊ីសាអូឌីតនិងកំពុងធ្វើដំណើរត្រឡប់មកកម្ពុជាវិញក្រោមការសម្របសម្រួលរបស់ឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំប្រទេសអេស៊ីបនិងប្រទេសអារ៉ាប៊ីសាអូឌីតលោកអុកសរុននិងតំណាងក្រុមហ៊ុន Fatina Manpower រីឯពលករនេះដែលកំពុងជាប់ក្នុងប្រទេសអារ៉ាប៊ីសាអូឌីតលោកស្រីថេងស្រីពេជ្រឲ្យដឹងថាមកទល់ពេលនេះនៅមានពលករមួយចំនួនបន្តសុំអន្តរាគមន៍ជួយសង្គ្រោះពួកគាត់ចេញពីផ្ទះតកែនិងចង់វិលត្រឡប់មកកម្ពុជាវិញដោយសារតែមិនអាចទ្រាំទ្រនឹងទុកលំបាកត្រូវធ្វើការបង្ខំឲ្យធ្វើការច្រើនម៉ោងនិងមិនផ្ដល់អាហារហូបចុកគ្រប់គ្រាន់ជាដើមលោកស្រីបញ្ជាក់ថាមន្ត្រីស្ថានទូតនៅតែមិនអាចបញ្ជាក់ថ្ងៃជាក់លាក់ក្នុងការបញ្ជូនលោកស្រីត្រឡប់មកកម្ពុជាវិញនៅឡើយទេពីមុនដែលថាវាពិបាកអត់មានអីហូបគ្រប់គ្រាន់អញ្ចឹងតែដល់ពេលថ្ងៃមុនខាងក្រសួងគាត់មកគាត់បានផ្ដល់លុយផ្ដល់អីឲ្យទុកពេញទុកពេញអីហូបអីចឹងធូរស្រាលច្រើនតែវាគ្រាន់ពិបាករឿងរបស់នៅទីចូលលក្ខណៈស្វាមថ្ងៃខាងក្រុមហ៊ុនគេថាគេកំពុងតែរៀបចំឯកសារឲ្យយើងអញ្ចឹងគាត់ប្រាប់ថានឹងបានចេញឆាប់ឆាប់នេះហើយខាងក្រុមហ៊ុននៅអាទិ៍គាត់ប្រាប់ផ្ទាល់មន្ត្រីសហជីពនិងមន្ត្រីអង្គការសង្គមស៊ីវិលផ្នែកសិទ្ធិមនុស្សកន្លងទៅបានរិះគន់ដំណើរការនីតិវិធីជួយសង្គ្រោះក្រុមពលករឲ្យត្រឡប់មកកម្ពុជាយឺតយ៉ាវនេះថានឹងធ្វើឲ្យក្រុមពលករកាន់តែរងសម្ពាធបញ្ហាផ្លូវចិត្តនិងប៉ះពាល់បញ្ហាជីវភាពគ្រួសាររបស់ពួកគាត់ក្រុមពលករនៅតែទទូចឲ្យមន្ត្រីស្ថានទូតស្វែងរកលោកស្រីជ្រុនសុគីដែលបានបាត់ដំណឹងអស់រយៈពេលជាច្រើនខែមកនេះនិងស្នើឲ្យរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតជួយសង្គ្រោះក្រុមពលករមួយចំនួនទៀតដែលកំពុងជាប់នៅក្នុងផ្ទះថកែដើម្បីធានាពីសុវត្ថិភាពរបស់ពួកគាត់ក្រុមពលករបញ្ជាក់ថាពលករដែលកំពុងធ្វើការងារជាអ្នកបម្រើនៅតាមផ្ទះថកែនិងស្នើឲ្យជួយអន្តរាគមន៍នោះសុទ្ធតែជួបនៅបញ្ហាប្រហាក់ប្រហែលគ្នាដែលត្រូវថកែរដ្ឋបិតសិទ្ធិស្រីភាពបង្ខំឲ្យធ្វើការច្រើនម៉ោងពុំផ្ដល់អាហារឲ្យហូបចុកគ្រប់គ្រាន់និងដកហូតទូរស័ព្ទផ្ដាច់អ៊ីនធឺណិតដើម្បីកុំឲ្យពួកគេផ្សព្វផ្សាយព័ត៌មានចេញទៅខាងក្រៅខ្ញុំបានមេរិត Visual Z ស្រីពីរដ្ឋធានី Washingtonលោកដេនីងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសេចក្តីរាយការណ៍ពីខេត្តព្រះវិហារឯណោះឲ្យដឹងថាប្រជាពលរដ្ឋនៅឯខេត្តនេះអះអាងថាក្រុមហ៊ុនសិលាដាមេចបានហាមឃាត់ប្រជាពលរដ្ឋមិនឲ្យចូលទៅធ្វើស្រែចម្ការនៅលើដីដែលបានកាត់ឈើចេញពីក្រុមហ៊ុននិងដីធ្លីដែលមានបានកម្មសិទ្ធិស្របច្បាប់មន្ត្រីសង្គមស៊ីវិលយល់ឃើញថាអាជ្ញាធរគួរចុះត្រួតពិនិត្យនិងស្វែងរកដំណោះស្រាយសម្រាប់ប្រជាពលរដ្ឋពលរដ្ឋរស់នៅឃុំត្បែង2ស្រុកគូលែនខេត្តព្រះវិហារអះអាងថាក្រុមហ៊ុនសិលាដាមេចហាមឃាត់ពលរដ្ឋមិនឲ្យចូលទៅធ្វើស្រែចម្ការនៅលើដីដែលបានកាត់ឈើចេញពីក្រុមហ៊ុននិងដីដែលពលរដ្ឋមានបានកម្មសិទ្ធិស្របច្បាប់ព្រមទាំងប្រមានចាប់ពលរដ្ឋដាក់គុកប្រសិនបើពួកគាត់ហ៊ានចេញតវ៉ាពលរដ្ឋរស់នៅភូមិក្តាក់សូមមិនបញ្ចេញឈ្មោះដោយបារម្ភពីសុវត្ថិភាពប្រាប់វិទ្យុអាស៊ីសេរីថាប្រជាពលរដ្ឋដែលមានដីស្រែចម្ការនៅក្នុងបរិវេណក្រុមហ៊ុនសិលាដាមេចដែលអាជ្ញាធរបានកាត់ឈើចេញពីគម្រោងដីសម្បទានសេដ្ឋកិច្ចត្រូវបានសន្តិសុខក្រុមហ៊ុនហាមឃាត់និងកាយផ្លើផ្ដាច់មិនឲ្យពួកគាត់ចូលទៅធ្វើស្រែចម្ការនោះទេលើសពីនោះសន្តិសុខក្រុមហ៊ុនគម្រាមចាប់ប្រជាពលរដ្ឋដាក់គុកប្រសិនបើពួកគាត់ហ៊ានចេញតវ៉ា
ដល់ពេលគេដេញចេញគេតោមមានអីអត់មានអីធ្វើក៏លេឡាក៏សឹកតែឈប់លងអត់ដឹងអីក៏វាពុំមានថាតែហ៊ានតវ៉ាហ្នឹងប្រយ័ត្នជាប់ពុកទៅតវ៉ាគេហ្នឹងប្រយ័ត្នពីវាយខ្នោះបោះដាក់ឡានអីទៅហើយក៏ប្រជាពលរដ្ឋគេថាពីប្រដ្ឋភូមិក្តាក់ហ្នឹងមិនបាច់ទៅតវ៉ាទេចាំគេដោះស្រាយអោយក៏ចាំរហូតអស់រយៈ5ខែហើយលោកគ្រូអត់មានឃើញមកដោះស្រាយអោយប្រជាពលរដ្ឋក៏មើលមុខឯងមុខអញខ្លះចំណាក់ស្រុកទៅវៀតណាមខ្លះទៅថៃអ្នកភូមិអះអាងទៀតថាក្រុមហ៊ុនសេឡាដាមិចមិនបានអភិវឌ្ឍឬដាំដំណាំអ្វីនោះទេក្រៅតែពីទុកដីទាំងនោះទំនេរចោលពលរដ្ឋសង្ស័យថាអាជ្ញាធរស្រុកនិងខេត្តទំនងបែងចែកគ្នាដោយស្ងាត់ស្ងាត់នៅដីដែលបានបណ្ដេញពលរដ្ឋចេញពីលើកមុនពីព្រោះក្រុមហ៊ុនសេឡាដាមិចបានខ្សែធនតាំងពីឆ្នាំ2017មកពលរដ្ឋអំពាវនាវឲ្យអាជ្ញាធរពាក់ព័ន្ធជួយដោះស្រាយឲ្យប្រជាពលរដ្ឋនៅភូមិក្តាក់បានចូលទៅធ្វើស្រែចម្ការដូចតាមវិញពីព្រោះពួកគាត់គ្មានអ្វីជាទីពឹងក្រៅតែពីធ្វើស្រែចម្ការបានប្រាក់ដោះបំណុលធនាគារនោះឡើយជុំវិញរឿងនេះវិទ្យុអាស៊ីសេរីមិនអាចតាក់ទងអភិបាលខេត្តព្រះវិហារលោកគឹមរិទ្ធីបាននៅឡើយទេនៅថ្ងៃទី5ខែសីហាចំណែកក្រុមហ៊ុនក៏វិទ្យុអាស៊ីសេរីមិនអាចតាក់ទងបានដែរនៅថ្ងៃដដែលនេះកាលពីខែមីនាកន្លងទៅសមត្ថកិច្ចចម្រុះខេត្តព្រះវិហារបានចុះរុះរើនិងដុតផ្ទះសំបានរបស់ប្រជាពលរដ្ឋនៅឃុំស្រយ៉ង់និងឃុំត្បែង2ហើយពលរដ្ឋនាំគ្នាតវ៉ារារាំងបណ្ដាលឲ្យមានការប៉ះទង្គិចគ្នាជាមួយកងកម្លាំងសមត្ថកិច្ចចម្រុះរាប់រយនាក់សមត្ថកិច្ចចម្រុះបានបាញ់កំភ្លើងនិងគប់គ្រាប់បែកផ្សែងជាច្រើនគ្រាប់ទៅលើប្រជាពលរដ្ឋនិងចាប់ពលរដ្ឋជាង20នាក់ដាក់ពន្ធនាគារដោយអាជ្ញាធរចោទពលរដ្ឋទាំងនោះថារំលោភយកដីរដ្ឋនៅក្នុងរូបភាពបង្កើតជាតំបន់អបគមប៉ុន្តែពលរដ្ឋថាក្រុមហ៊ុនបានរំលោភបំពានទៅលើដីធ្លីអាស្រ័យផលរបស់ពួកគាត់តែកទៅនឹងបញ្ហានេះនាយកប្រតិបត្តិអង្គការពន្លកខ្មែរលោកពឹកសុភ័ណ្ឌយល់ឃើញថាតាមច្បាប់ក្រុមហ៊ុនគ្មានសិទ្ធិហាមឃាត់និងបិទច្រកមិនឲ្យប្រជាពលរដ្ឋចូលទៅអាស្រ័យផលលើដីស្រែចម្ការរបស់ពួកគាត់នោះទេប្រសិនបើក្រុមហ៊ុនហាមឃាត់និងបិទច្រកមិនឲ្យពលរដ្ឋចូលទៅធ្វើស្រែចម្ការបែបនេះវាជារឿងខុសច្បាប់លោកជំរុញឲ្យអាជ្ញាធរចុះទៅស្រាវជ្រាវនិងស្វែងរកដំណោះស្រាយឲ្យប្រជាពលរដ្ឋនៅតំបន់នោះអញ្ញាធរដែរជួយស៊ើបអង្កេតមើលថាតើបរដ្ឋពិតជាមានករណីត្រូវបានហាមឃាត់ដោយក្រុមហ៊ុនមិនឲ្យចូលទៅធ្វើអាស្រ័យផលលើដីរបស់គាត់មែនទេហើយបើសិនជាដូច្នោះមែនគួរតែអញ្ញាធរលោកទៅជួយធ្វើអន្តរាគមទៅដល់ក្រុមហ៊ុនដើម្បីឲ្យប្រជាពលរដ្ឋលោកមានសិទ្ធិក្នុងការចូលប្រើប្រាស់ដីនោះបានណាបាទក្រុមហ៊ុនសេឡាដាមិចទទួលបានដីសម្បត្តិសេដ្ឋកិច្ចពីរដ្ឋាភិបាលនៅក្នុងឆ្នាំ2009លើផ្ទៃដី 9,000 ហិកតាក្រោមហេតុផលធ្វើការអភិវឌ្ឍដំណាំកៅស៊ូដែលមានទីតាំងស្ថិតនៅក្នុងឃុំស្រយ៉ង់និងឃុំត្បែង2ស្រុកគូលែនខេត្តព្រះវិហារនិងបានបោះបង្គោលនៅក្នុងឆ្នាំ2011ដែលធ្វើឲ្យប៉ះពាល់ទៅដល់ប្រជាពលរដ្ឋនៅតំបន់នោះជិត 1,000 គ្រួសារប៉ុន្តែក្រុមហ៊ុនមួយនេះបានផ្អាកសកម្មភាពមួយរយៈរហូតដល់ឆ្នាំ2022ទើបអាជ្ញាធរពាក់ព័ន្ធនៅក្នុងខេត្តព្រះវិហារចេញបានកម្មសិទ្ធិលើផ្ទៃដីជាង 6,000 ហិកតានិងបន្តប៉ះពាល់ទៅលើប្រជាពលរដ្ឋជាង300គ្រួសារទៀតមកដល់ពេលបច្ចុប្បន្ននេះហើយប្រជាពលរដ្ឋនៅក្នុងតំបន់នោះស្នើឲ្យអាជ្ញាធរកាត់ឈើដីឲ្យពួកគាត់ទុកអាស្រ័យផលដើម្បីផ្គត់ផ្គង់ជីវភាពគ្រួសារក៏ប៉ុន្តែអាជ្ញាធរមិនបានដោះស្រាយឲ្យពួកគាត់ឡើយនិងបានបណ្ដេញពលរដ្ឋចេញទាំងបង្ខំរហូតដល់ពលរដ្ឋទាំងនោះនាំគ្នាចំណាក់ស្រុកខុសច្បាប់ទៅរស់នៅប្រទេសថៃលោកនារីកញ្ញាប្រិយមិត្តជាទីមេត្រីដំណើរគ្នានឹងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីតាមរយៈបណ្ដាញសង្គម Facebook YouTube និង Telegram លោកនារីក៏អាចស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីតាមរយៈវិទ្យុរលកធាតុអាកាសខ្លី Post SW តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈ Post SW 12.14 MHz ស្មើនឹងកម្ពស់25ម៉ែត្រនិង Post SW 13.71 MHz ស្មើនឹងកម្ពស់22ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈ Post SW 9.33 MHz ស្មើនឹងកម្ពស់32ម៉ែត្រ Post SW 11.88 MHz ស្មើនឹងកម្ពស់25ម៉ែត្រនិង Post SW 12.15 MHz ស្មើនឹងកម្ពស់25ម៉ែត្រចាសសូមអរគុណលោកអ្នកនាងកញ្ញាប្រិយមិត្តជាទីមេត្រីចាប់ព័ត៌មានដាច់ដោយឡែកមួយទៀតក្រុមអ្នកឃ្លាំមើលសង្គមលើកឡើងថាអញ្ញាធររដ្ឋបិទសិទ្ធិសេរីភាពប្រជាពលរដ្ឋឥតឈប់ឈរលើកពីនេះត្រកូលហ៊ុនក្រៅតែពីច្បាប់អំណាចហើយនោះរដ្ឋាភិបាលបានគ្រប់គ្រងបែបគៀបសង្កត់
ហើយសឹងតែយកប្រទេសមកធ្វើជាកម្មសិទ្ធិផ្ដាច់មុខទៅហើយការលើកឡើងនេះនៅស្របពេលដែលអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិបានរកឃើញថាស្ថានភាពរំលោភសិទ្ធិមនុស្សនៅកម្ពុជាកាន់តែធ្ងន់ធ្ងរប៉ុន្តែទោះជាយ៉ាងណាការលើកឡើងនេះត្រូវបានគណៈកម្មាធិការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលទាត់ចោលចលូទីនសកលយារាយការណ៍ព័ត៌មាននេះក្រុមអ្នកខ្លោមើលពីបញ្ហាសង្គមនិងនយោបាយលើកឡើងប្រហាក់ប្រហែលគ្នាថាប្រជាពលរដ្ឋអសកម្មនឹងការមិនសាមគ្គីគ្នាទើបធ្វើឲ្យត្រកូលហ៊ុនដឹកនាំប្រទេសសឹងតែជិះសេះលែងដៃទៅហើយអ្នកខ្លោមើលផ្នែកអភិវឌ្ឍសង្គមបណ្ឌិតសេងជ្រីមានប្រសាសន៍ថាប្រជាពលរដ្ឋកម្ពុជាមាន4ប្រភេទលោកបញ្ជាក់ថាប្រភេទទី1គឺជាក្រុមវរៈបរោះដែលហ៊ាននិយាយការពិតហ៊ានលះបង់ជីវិតនិងសេចក្តីសុខផ្ទាល់ខ្លួនដូចជាបណ្ឌិតកែមលីនិងយុវជនបរិស្ថានទាំង5នាក់ជាដើមក្រុមទី2ជាក្រុមហ៊ាននិយាយរិះគន់ដែរតែមិនហ៊ានលះបង់ជីវិតមិនហ៊ានដើរចូលគុកដោយក្រុមយុវជនបរិស្ថានជាដើមក្រុមទី3គឺជាក្រុមសភាបរោះខ្លាំងខ្លាយដែលលោកហៅថាជាក្រុមកន្ទែលធំម្លំដេកក្រុមនេះធ្វើការងារសង្គមដែរតែមិនហ៊ានរិះគន់អ្នកធំទេហ៊ានរិះគន់តែអ្នកធំខ្សោយឬរិះគន់គ្នាឯងនឹងក្រុមទី4គឺជាក្រុមកំសាពួកគាត់ស្លាប់អ្នកណាក៏ស្លាប់ទៅកុំឲ្យតែប៉ះពាល់ដល់ផលប្រយោជន៍ខ្លួនឯងសង្គមទំនើបអ្នកណាដែលធ្វើកិច្ចការងារត្រឹមត្រូវគេទះដៃឲ្យលើសសរសើរអ្នកណាដែលធ្វើអំពើអាក្រក់គេស្ដោះទឹកមាត់គេមិននិយាយជាមួយអញ្ចឹងហើយយើងទាល់តែកសាងអវត្តធម៌ហ្នឹងវប្បធម៌អ្នកណាដែលជាមនុស្សដែលត្រឹមត្រូវមនុស្សល្អយើងហ៊ានទោះបីយើងមិនហ៊ាននៅក្នុងការធ្វើកិច្ចការនេះដែរខ្លួនហើយប៉ុន្តែយើងហ៊ានលើកមេដាយឲ្យយើងហ៊ានផ្ទះដៃឲ្យពួកគាត់ដើម្បីជាការលើកទឹកចិត្តឲ្យពួកគាត់ធ្វើកិច្ចការនេះបន្តពួកដើម្បីតែពួកគាត់ធ្វើមិនមែនដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនពួកគាត់កម្ពុជាក្រោមការដឹកនាំដោយត្រកូលហ៊ុនបានរដ្ឋបတ်សិទ្ធិសេរីភាពប្រជាពលរដ្ឋកាន់តែខ្លាំងនារយៈពេលចុងក្រោយនេះជាពិសេសគឺគិតចាប់តាំងពីរបបឯកបកដែលដឹកនាំដោយលោកហ៊ុនសែនបានរំលាយគណៈបកសង្គ្រោះជាតិកាលពីឆ្នាំ2017មកបន្តិចម្ដងបន្តិចម្ដងអាញាធរបានបတ်សិទ្ធិសេរីភាពបញ្ចេញមតិសិតជួបជុំកាន់តែខ្លាំងឡើងលុះមកដល់កូនប្រុសរបស់អតីតនាយករដ្ឋមន្ត្រីដឹកនាំវិញម្ដងពលរដ្ឋមួយចំនួនសង្ឃឹមថាអ្វីៗអាចនឹងមានការផ្លាស់ប្ដូរហើយប្រជាពលរដ្ឋអង្គរោះរឿងអយុត្តិធម៌នៅក្នុងសង្គមទំនងជាមិនចង់គំនុំចង់អាឃាតអ្វីដែរពីព្រោះថាពួកគាត់សម្លឹងឃើញថាលោកហ៊ុនម៉ាណែតជាយុវជនចំនួនក្រោយនឹងមានចំណេះដឹងពីប្រទេសលោកសេរីផងនោះក៏ប៉ុន្តែក្តីរំពឹងរបស់ពលរដ្ឋនេះមិនខ្លាចជាការពិតទៅវិញលោកហ៊ុនម៉ាណែតក៏មិនខុសពីលោកហ៊ុនសែនដែរការដឹកនាំរបស់លោកមិនទាន់បានមួយឆ្នាំស្រួលបុលផងរបបរបស់លោកបានចាប់មនុស្សដាក់គុកជាង30នាក់ទៅហើយរាជសិទ្ធិជួបជុំសម្ដែងមតិសិទ្ធិធ្វើបាតកម្មដោយសន្តិវិធីអញ្ញាធិបតេយ្យរបស់លោកហ៊ុនម៉ាណែតមិនអនុញ្ញាតឡើយលើសពីនេះនៅតែប្រើប្រាស់បទចោទប្រកាន់ដ៏ពេញនិយមដដែលគឺបទញុះញង់និងរួមគំនិតក្បត់ជាដើមជាក់ស្ដែងដូចជាករណីចាប់យុវជនចលនាមេដាធម្មជាតិ5នាក់កាលពីដើមខែកក្កដាយុវជនទាំងនេះត្រូវបានមហាជនទទួលស្គាល់ស្នាដៃរបស់ពួកគេដល់បានលះបង់សេចក្តីសុខដើម្បីការពារបរិស្ថាននិងភោគទ្រព្យរបស់ជាតិតែត្រូវបានរដ្ឋាភិបាលកូលហ៊ុនចាត់ទុកពួកគាត់ជាឆ្អឹងតន្ទឹងករបស់រដ្ឋាភិបាលហើយចាប់បញ្ជូនពួកគាត់ទៅដាក់ពន្ធនាគារទៅវិញលើសពីនេះទៀតមេដឹកនាំទាំងឪលោកហ៊ុនសែននិងកូនលោកហ៊ុនម៉ាណែតមានទទួលយកពាក្យរិះគន់ដើម្បីស្ថាបនានោះឡើយពួកគេចាត់ទុកអ្នករិះគន់ឬសកម្មជនគណបកប្រឆាំងដូចជាសត្រូវទៅវិញជាក់ស្ដែងកាលពីពេលថ្មីថ្មីនេះរបបដឹកនាំដោយកូននឹងឪពុកនេះបានចាប់មនុស្សចំនួន5នាក់បន្ថែមទៀតដាក់ពន្ធនាគារដោយសារតែពួកគាត់ហ៊ាននិយាយរិះគន់រឿងគម្រោងអភិវឌ្ឍ CLV លោកហ៊ុនសែនព្រមមានថានឹងចាប់ខ្លួនបន្តទៀតឥឡូវយើងបានប្រកាសខ្ញុំសូមប្រកាសថាយើងបានចាប់ខ្លួនមនុស្ស3នាក់រួចទៅហើយយើងក៏ចង់ទុកឲ្យគេលោកមើលប៉ុន្តែយើងបានចាប់ខ្លួនមនុស្ស3នាក់រួចទៅហើយថ្ងៃមុនចាប់មួយយកពីសៀមរាបថ្ងៃនេះចាប់ពីរពីសៀមរាបមកទៀតគ្រូសន្តិសុខប៉ារីឯងដែលមាននៅក្នុង TikTok និយាយដល់អាក្រក់គឺមិនអាចទុកទេមិនអាចទុកទេទៅតថ្លៃគ្នាជាមួយក្នុងតឡាការរើឯកសារមកតើតើនៅបញ្ហានេះនេះរីកាពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាលោកវិទិតមន្តបនបានលើកឡើងថាការចាប់ខ្លួននេះបានធ្វើឲ្យស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាបន្តធ្លាក់ចុះបើទោះបីជាមានការផ្លាស់ប្ដូរថ្នាក់ដឹកនាំរដ្ឋាភិបាលក្តីលោកវិទិតមន្តបនបានលើកឡើងនៅក្នុងសន្និសីទកសែតកាលពីថ្ងៃទី26កក្កដាអំពីការខំខ្លួនអ្នកនយោបាយចំទាស់អ្នកតស៊ូមតិផ្នែកសិទ្ធិមនុស្សនិងសកម្មជនបរិស្ថានជាពិសេសករណីខំខ្លួនសកម្មជនចលនាមេដាធម្មជាតិនឹងសកម្មជនកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែលជាការអនុវត្តផ្ទុយទៅនឹងគោលការណ៍សិទ្ធិសេរីភាពបញ្ចេញមតិការជួបប្រជុំដោយសន្តិវិធីនិងការស្វែងរកយុត្តិធម៌ក្នុងរបៀបរះស្ដីពីសិទ្ធិមនុស្សដែលខ្ញុំដាក់ចេញពីឆ្នាំមុននៅពេលដែលខ្ញុំដាក់ចេញនៅប្រមាណ10ឬ11ចំណុចនោះតម្រូវឲ្យអាជ្ញាធរធ្វើនោះ
chấm dứt tiếng nụ mình trở ban nhà thờ cột tam ở ban cột chấm chối nụ tỷ sầm nà nơi ca tầm lẽ trao nơi ca chặt bạc can tiếng lái ba ơi miên lồng ho sợi phiếp bồn rót đang nhiều bài chị đang nơi tay mình toàn bàn đỏ sải lúc với chất môn tập bon bàn lướt lang thả lúc mà rốt khơi bị panh hát thì mình nụ đã rất là cay lồng ò rú miền và tháp bị ba trời ba lồng ho sét bồn rót nâng nhiều bài đầm bay thì nơi ở ban ca bỏ chân áo đàn miên cả đàn bạn chán chồ ruộng lục thả bạc bon trả cá cua đã rất cay trầm rồng nâng mình chốt cài trong bậc căn nền yếu bài nâng nét đầy cồn. Trở lại tập nâng phanh hà ní, cả nạc cam mật ca sẽ thêm một nốt cam bạc chìa, bạch chanh sạch đầy bằng phư nâng thay thêm một phê bật môi cạc đá phliếm phliếm, bạc để xa ca lực lãng là bao lâu về trận môn tập bọn. Cả nạc cam mật ca sẽ thêm một nốt cam bạc chìa sọc sài, chẳng phục đầy bảo môi chầm nốn, hơi chào thà, bảo bài ca là bảo nét đầy ca bị xa là bảo ông ca sát bảo dạy chìa là tổ mật tốt phân hay sẽ thêm một nốt nâng cam bạc chìa nốt, thang khá การเลือกหลังนี้มิ้นแหลกคณะบริเวณอิจฉัยนั่งมือใต้มือตรงดอลไอ้บังกอไอเมียนกาพรฉลอมขนมจำน้ำสาธารณชนทุกใบจะบ้านในกระไดสกามชนปาริธานดอสักกัมลูกอเล็กมิ้นประสักถาคณะกรรมการสถิมโนกรรมบัญชีหรือรัฐบาลใต้มินตุสกอลเจมอมเปียนอัมพีสถานภีร์บรมลบสถิมโนนี้ลูกมันต่อท่ารัฐบาลบรมลบสถิมโนหนึ่งน้อยใจจับในอะไรก้นดับพ้นทางนี้กี้ตามใต้อำเภอจันนี้ก็ได้ซาใต้ปวดมันสักกรรมนึ่งมันรูปรุ่งขึ้นได้เรื่องมันไทม์ทาบัสันเชียประเชียประวัติน้อมขึ้นใจมกสักกรรมเนื้อขนมสังคมการแต่จราญเนื้อเป็นุประเชียประวัติการแต่เมียนสัจไรเพียบได้ประเชียชนการแต่สักกรรมแต่อยู่ชนแต่อยู่ประชานั่นก็สักกรรมการแต่จราญคือประเชียรถไฟบ้าคือให้ยินจมูกยืนการแต่ติดผมพลันการแต่ติดโดยเฉพาะยังหนึ่งตัวทัวร์พอลการแต่จราญได้ก้มโยนฉลองท้าต่อแต่สักกรรมประชนประมาณเนี้ยต่อต่อการสังคมสิวเวอร์ต่อแต่ซาปอร์มีนไอเกเรเตอเตปเชียบรอดต่างอ้อมีนตุรกีกระตับประเทศหนึ่งมีนเอากะจะรวมดับใบสนาประเทศรวมนั้นดับใบตัวประย้อยร่วมกรมในตามด้านสังคมเลือกลางถาตะโกนหนไอเทเวอร์ไว้ไว้บานตามใต้อำเภอจันนี้ผมแม่นไม่ในถาตะโกนหนคลั่งหลายคือมกปีประเชียบรอดมันรวบรวมขณีปัญหานี้บานเทเวอร์ไอตะโกนหนกระดับกระดับอำนาจประดิมกหนึ่งสังแต่ยกประเทศข้ามประเชียดังมูลเพื่อจะการมาสัตว์ต่อคลุนระบบกรมกรุษาตะกอลฮุนตะหอยปุกเกบันเลือกลางถาเมียนใต้ประเชียประวัติสักกรรมหนึ่งรูปรวมคณีเตเติบไอสังครูประเทศเชียดหนึ่งเตรียมเตี้ยสัตว์ไรเพียระบบคลุนบริบาลหอยสัตว์นี้กระไรบ้านเทนีในขนมรัฐธรรมนูญชาวบ้านทินสการยาสินสไรประธานีมอสตันលោកនាងកញ្ញាជាទីមេត្រីនៅឯខេត្តព្រះវិហារអ្នករត់ម៉ូតូឌុបដឹកភ្ញៀវទេសចរឡើងប្រាសាទព្រះវិហារនិងអ្នកផ្ដល់សេវាកម្មភ្ញៀវទេសចរត្អូញត្អែរពីការធ្លាក់ចុះប្រាក់ចំណូលដោយសារតែខ្សត់ភ្ញៀវទេសចរទៅទស្សនាតំបន់រមណីយដ្ឋានប្រាសាទព្រះវិហារពួកគាត់អះអាងថាការថយចុះភ្ញៀវទេសចរបានធ្វើឲ្យកន្លែងផ្ដល់សេវាកម្មភ្ញៀវទេសចរជាច្រើននៅអមសងខាងផ្លូវឆ្ពោះទៅកាន់ប្រាសាទនេះបានបិទទ្វារជាបន្តបន្ទាប់ចលនហុំចម្រើនរីកាពុស្ដាអំពីរឿងនេះជូនលោកអ្នកនាងដូចតទៅនៅតាមដងផ្លូវមួយចំនួនគិតចាប់ពីរង្វង់មូលក្នុងឃុំស្រអែមស្រុកចងខ្សានឆ្ពោះទៅកាន់ប្រាសាទព្រះវិហារមានចម្ងាយជាង20គីឡូម៉ែត្រគេឃើញមានកន្លែងផ្ដល់សេវាកម្មទេសចរជាច្រើនទីតាំងរួមមានភោជនីយដ្ឋាននិងកន្លែងស្នាក់នៅជាដើមបានបិទទ្វារស្ទើរតែទាំងស្រុងធ្វើឲ្យពលរដ្ឋរស់នៅតំបន់នោះជួបការលំបាកផ្នែកជីវភាពដោយសារតែខ្សត់ភ្ញៀវទេសចរអ្នករត់ម៉ូតូឌុបដាក់ភ្ញៀវទេសចរឡើងប្រាសាទព្រះវិហារគឺលោកភិជធូបារម្ភថានៅគ្រាដែលស្ងាត់ភ្ញៀវទេសចរពលរដ្ឋរស់នៅតំបន់នោះជួបការលំបាកច្រើនផ្នែកជីវភាពលក់ដូរមិនសូវដាច់ធ្លាក់ចុះប្រាក់ចំណូលលោកសង្កេតឃើញថាអ្នករត់ម៉ូតូឌុប33ម៉ូតូបានដាក់វេនគ្នាដឹកភ្ញៀវទេសចរឡើងទៅទស្សនាប្រាសាទព្រះវិហារម្ដងម្នាក់ដោយក្នុងមួយថ្ងៃទទួលបានភ្ញៀវទេសចរចន្លោះពី1ជើងទៅ2ជើងតែប៉ុណ្ណោះហើយក្រុមម៉ូតូឌុបខ្លះទៀតគ្មានភ្ញៀវដឹកសូម្បីតែម្នាក់ពេលស្ងាត់នេះវាជួបការលំបាកច្រើនដែរហ្នឹងយើងរបងម៉ូតូបងម៉ូតូមនុស្សផងរមិនបានទេរលុយមិនគ្រប់បានបងគេទេព្រោះមួយថ្ងៃបានមួយជើងអីគាត់នឹងស៊ីចាយអស់វិញបាត់ហ្នឹងហើយលំបាកណាស់នៅមិនយើងអាចរត់ម្ដងដែរហ្នឹងព្រោះមួយថ្ងៃខ្ញុំរត់បានតែមួយជើងអីហ្នឹងជួនកាលអត់ដល់2ថ្ងៃ3ថ្ងៃខ្ញុំបានមួយជើងនៅគាត់នោះជិះម៉ូតូនោះអត់បានមួយជើងហ្នឹងអត់ចង់ដល់វិញទេពរដ្ឋអះអាងថាបើទោះបីជារដ្ឋាភិបាលបានកសាងប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធឬផ្លូវធ្វើដំណើរទៅកាន់ប្រាសាទព្រះវិហារខ្វាត់ខ្វែងងាយស្រួលដល់អ្នកធ្វើដំណើរកំសាន្តយ៉ាងណាក្តីក៏ប៉ុន្តែនៅតែមិនអាចទាក់ទាញភ្ញៀវទេសចរដោយការពីមុនឆ្នាំ2017
ដែលសម្បូរភ្ញៀវទេសចរជាតិនិងអន្តរជាតិទៅទស្សនារមណីយដ្ឋានប្រាសាទព្រះវិហារច្រើនស្អីស្កាអ្នករត់ម៉ូតូកង់3ឥណ្ឌាឬហៅថា Pace Up ដឹកភ្ញៀវទេសចរទៅទស្សនាប្រាសាទព្រះវិហារគឺលោកហ៊ុនវ៉ានីប្រាប់បទយុអាស៊ីសេរីថាភ្ញៀវទេសចរស្ងប់ស្ងាត់កាន់តែខ្លាំងឡើងនៅរយៈពេលជាងកន្លះឆ្នាំកន្លងទៅនេះធ្វើឲ្យពលរដ្ឋខ្លះបោះបង់មុខរបរនេះហើយងាកទៅធ្វើចំណាក់ស្រុកលោកថាពលរដ្ឋខ្លះទៀតបានផ្លាស់ប្ដូរមុខរបរនេះដោយទៅធ្វើការងារផ្សេងជំនួសវិញព្រោះតែធ្លាក់ចុះប្រាក់ចំណូលចិញ្ចឹមជីវិតខ្ញុំជាគ្រូសាស្ត្រក៏វាស្ដាប់ថាថាយ៉ាប់រត់ក៏មិនបានក៏មិនបានមានក៏មានអស់ទូទាំងអស់គ្នាមកប្រកបហេយតែមិនស្ដាប់អស់ទូទៅមានវិជ្ជាណាមួយឯងមានដល់ដាក់ប្រក្រមយឹកបើយើងមិនចេះជួយក្នុងខ្ញុំមកលេខទៅភាសាប្រាប់នេះទេក៏ទៅសពតែវិទ្យុអាស៊ីសេរីមិនអាចតាក់ទងសុំការបំភ្លឺរឿងនេះពីប្រធានមន្ត្រីទេសចរខេត្តព្រះវិហារលោកកុងវិបុលបាននៅឡើយទេនៅថ្ងៃទី5ខែសីហាកាលពីចុងខែមិថុនាកន្លងទៅលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបានបង្កើតក្រុមប្រឹក្សាភិបាលសិក្សាពីទីផ្សារនិងផ្សព្វផ្សាយទេសចរកម្ពុជាដើម្បីបង្កើនការទាក់ទាញការប្រកួតប្រជែងរកដំណោះស្រាយវិស័យទេសចរហើយជំរុញឲ្យមានកំណើនសេដ្ឋកិច្ចខ្ពស់ឡើងវិញក៏ប៉ុន្តែអ្នកធ្វើការផ្នែកទេសចរនិងមន្ត្រីសង្គមស៊ីវិលមើលឃើញថាវិធានការនេះមិនអាចដោះស្រាយវិស័យទេសចរឲ្យចំទិសដៅស្នូលបាននោះឡើយពួកគេផ្ដល់ទស្សនៈថាភាពអាប់អួរនៃចំនួននយោបាយអូសបន្លាយពេលគ្មានច្រកចេញការរឹតបន្តឹងសិទ្ធិសេរីភាពនិងការធ្លាក់ចុះលទ្ធិប្រជាធិបតេយ្យការរំលោភដីធ្លីដោយអ្នកមានលុយមានអំណាចធ្វើបាបពលរដ្ឋស្លូតត្រង់គឺជាបញ្ហាសំខាន់ដែលទាមទារឲ្យរដ្ឋាភិបាលដោះស្រាយជាប្រញាប់ដើម្បីស្ដារវិស័យទេសចរឲ្យងើបឡើងវិញជុំវិញរឿងនេះប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពលោកយ៉ងកំឯងយល់ឃើញថារដ្ឋាភិបាលគួរតែពង្រឹងគោលនយោបាយវិស័យទេសចរដោយត្រូវកែលម្អចំណុចខ្វះចន្លោះដើម្បីស្ដារវិស័យនេះឲ្យល្អប្រសើរស្របតាមស្ថានភាពជាក់ស្ដែងលោកថារដ្ឋាភិបាលត្រូវពង្រឹងសន្តិសុខសង្គមនិងពង្រឹងសេវាកម្មគ្រប់ប្រភេទជូនភ្ញៀវទេសចរក្នុងតម្លៃសមរម្យតែសំសពនេះជារឿងមួយសំខាន់ជាងគេដែលគេមានការបញ្ហានេះត្រូវបានរាយការណ៍ដោយកាសែតផ្សេងៗរដ្ឋាភិបាលផ្សេងៗបានពមៀនពពរដ្ឋរបស់គេដូចជានាយជាដើមអញ្ចឹងខ្ញុំថារដ្ឋាភិបាលគួរតែវិយលបញ្ហានេះថាកម្ពុជាមានតសន្តិសុខគ្រប់គ្រាន់សម្រាប់អ្នកទេសចរទៅគឺអ្នកទេសចរនឹងមកកម្ពុជាណាកាន់តែច្រើនថែមទៀតហើយម្យ៉ាងវិញទៀតក៏ពេលគេមកយើងត្រូវតែធ្វើស្អីមួយធ្វើឲ្យគេមានការពេញចិត្តហើយនឹងទំនុកចិត្តបាទរីឯប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកវួនពៅទទូចជាថ្មីទៀតឲ្យរដ្ឋាភិបាលដោះស្រាយបញ្ហាការរំលោភសិទ្ធិមនុស្សអយុត្តិធម៌សង្គមការរឹតបន្តឹងសហជីពនិងការរឹតបន្តឹងអង្គការសង្គមស៊ីវិលដែលជាបញ្ហាចម្បងធ្វើឲ្យប៉ះពាល់ដល់វិស័យទេសចរណ៍រយៈពេលវែងការរឹតបន្តឹងលំហរបស់សហជីពសមាគមអង្គការសង្គមស៊ីវិលទាំងអស់ហ្នឹងចឹងត្រូវបើកលំហទាំងអស់ហ្នឹងវិញទើបជារឿងមួយល្អពីព្រោះភ្ញៀវទេសចរដែលគេមកលេងស្រុកខ្មែរគេចង់ឃើញប្រទេសកម្ពុជាហ្នឹងមានយុត្តិធម៌សង្គមសម្រាប់ពលរដ្ឋសម្រាប់អ្នកដែលរងគ្រោះគេចង់ឃើញប្រទេសកម្ពុជាមានការគោរពសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យទើបមានភ្ញៀវទេសចរច្រើនហើយម្យ៉ាងវិញទៀតសូមឲ្យលុបបំបាត់ទាំងអស់នៅលបែងទីសូមតាមអនឡាញប្រាសាទព្រះវិហារស្ថិតនៅភាគខាងជើងនៃប្រទេសកម្ពុជាក្នុងឃុំស្រអែមស្រុកចំខ្សានខេត្តព្រះវិហារដែលមានអាយុកាលជាង 1,000 ឆ្នាំកំពុងឈរមាំនៅលើកំពូលភ្នំព្រះវិហារនៃជួរភ្នំដងរែកដែលមានកម្ពស់ជាង600ម៉ែត្រពីនីវ៉ូទឹកសមុទ្រប្រាសាទនេះកសាងឡើងក្នុងរជ្ជកាលព្រះបាទសូរ្យវរ្ម័នទី1អំឡុងឆ្នាំ888ហើយបញ្ចប់ការសាងសង់នៅដើមទសវត្សរ៍ទី12ក្រោមរជ្ជកាលព្រះបាទសូរ្យវរ្ម័នទី2ដើម្បីឧទ្ទិសថ្វាយព្រហ្មញ្ញសាសនារបាយការណ៍របស់អាជ្ញាធរជាតិខេត្តព្រះវិហារចេញផ្សាយកាលពីថ្ងៃទី2ខែសីហាឲ្យដឹងថារយៈពេល1ខែអំឡុងខែកក្កដាឆ្នាំ2024រមណីយដ្ឋានប្រាសាទព្រះវិហារបានទទួលភ្ញៀវទេសចរសរុបជាង 8,000 នាក់ក្នុងនោះមានភ្ញៀវទេសចរបរទេសចំនួន504នាក់ទោះជាយ៉ាងណាអ្នកផ្ដល់សេវាកម្មទេសចរថាចំនួនទេសចរនេះនៅមានចំនួនតិចតួចនៅឡើយហើយពួកគេទទូចឲ្យរដ្ឋាភិបាលស្ដារវិស័យទេសចរឲ្យរីកចម្រើនឡើងវិញតាមរយៈស្ដារលទ្ធិប្រជាធិបតេយ្យនិងពង្រឹងសន្តិសុខសង្គមដែលជាកត្តាធ្វើឲ្យវិស័យទេសចរងើបឡើងវិញឆាប់រហ័សខ្ញុំបាទហុំចម្រើនវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington
លោកដានៀងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីចា៎យើងងាកមកព័ត៌មានតកតងទៅនឹងការគាំពៀសិទ្ធិស្ត្រីវិញម្ដងក្រមស្ត្រីដែលធ្លាប់រងការធ្វើទុកបុកម្នេញនៅអំពើហឹងសាពីសំណាក់អាជ្ញាធររដ្ឋាភិបាលរិះគន់លោកយមត្រីហ៊ុនម៉ាណែតថាកំពុងប្រើប្រាស់វេទិកាជាតិនិងអន្តរជាតិនិយាយបំភ្លៃខុសពីការពិតដែលថារដ្ឋាភិបាលរបស់លោកតែងតែគិតគូរនិងលើកកម្ពស់សិទ្ធិស្ត្រីពួកគាត់លើកឡើងថាស្ត្រីនៅក្នុងសង្គមកម្ពុជាបច្ចុប្បន្នទទួលបានការគាំពារសិទ្ធិចំពោះតែស្ត្រីដែលជាបពួកមានគំនិតស្របនឹងរដ្ឋាភិបាលតែប៉ុណ្ណោះចំណែកស្ត្រីដែលសកម្មនឹងកិច្ចការសង្គមតែងតែរងការរំលោភសិទ្ធិបៀតបៀនរូបរាងកាយនិងត្រូវអាជ្ញាធរចាប់ដាក់គុកចំណែកស្រីម៉ៅសុធានីមានសេចក្តីរាយការណ៍អំពីរឿងនេះជូនលោកអ្នកនាងដូចតទៅស្ត្រីដែលរងគ្រោះពីការធ្វើទុកបុកម្នេញពីសំណាក់អាជ្ញាធររដ្ឋាភិបាលលើកឡើងថាស្ត្រីមួយផ្នែកដែលសកម្មលើកិច្ចការសង្គមការតស៊ូទាមទារយុត្តិធម៌ដោយសន្តិវិធីហាក់ត្រូវបានរដ្ឋាភិបាលបំភ្លេចពួកគេចោលនិងពុំបានផ្តល់តម្លៃលើសកម្មភាពក្នុងការចូលរួមជួយឆ្លាលបញ្ហាសង្គមនោះឡើយប្រតិកម្មនេះធ្វើឡើងស្របពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតលើកឡើងថាស្ត្រីជាបេះដូងដ៏សំខាន់ក្នុងការចូលរួមចំណែកកសាងសេដ្ឋកិច្ចសហគមន៍និងសេដ្ឋកិច្ចជាតិហើយរាល់សំឡេងមតិរបស់ស្ត្រីត្រូវបានធានាការពារពេញលេញតំណាងគឧតកោបនល្បែងកាស៊ីណូ Naga World លោកស្រីម៉មសវត្ថិនប្រតិកម្មនឹងសម្ដីលោកហ៊ុនម៉ាណែតថាគ្រាន់តែជាវោហារសាស្ត្រធ្វើឡើងដើម្បីបិទបាំងការរំលោភសិទ្ធិស្ត្រីខណៈក្រុមគឧតកោដែលភាគច្រើនជាស្ត្រីបន្តនាំគ្នាតវ៉ាទាមទារសិទ្ធិនៅកន្លែងធ្វើការជាង3ឆ្នាំមកនេះរដ្ឋាភិបាលពំបានអើពើនិងផ្ដល់យុត្តិធម៌សម្រាប់គឧតកោនៅឡើយលោកស្រីម៉មសវត្ថិនប្រាប់បញ្ជាក់ស្រីនៅថ្ងៃទី1ខែសីហាថាក្រុមគឧតកោភិជាច្រើនជាស្ត្រីដែលចេញតវ៉ាដោយសន្តិវិធីនាពេលកន្លងមកមិនត្រឹមតែមិនបានទទួលដំណោះស្រាយនឹងកិច្ចគាំពៀពីរដ្ឋាភិបាលប៉ុណ្ណោះទេថែមទាំងរងការបៀតបៀនរាងកាយការបង្ក្រាបដោយហិង្សាពីសំណាក់អាជ្ញាធរហើយមកដល់ពេលនេះក៏គ្មានអាជ្ញាធរម្នាក់ត្រូវបានរដ្ឋាភិបាលនិងក្រសួងស្ថាប័នពាក់ព័ន្ធចាត់វិធានការនោះឡើយអ្វីដែលពួកបងលើកពីទុកកង្វល់លើកបញ្ហាស្រែកឲ្យស្គាល់សុំជួយអន្តរាគមន៍ហ្នឹងហាក់បីដូចជាគាត់បំភ្លេចពួកបងចោលមួយផ្នែកនៃស្ត្រីដែលមានបញ្ហាហ្នឹងហើយសិទ្ធិស្ត្រីត្រូវបានលើកដំកើងឲ្យមានសិទ្ធិស្មើស្មើនឹងបរិយាកាសបច្ចុប្បន្នពួកបងនៅមិនទាន់បានយុត្តិធម៌ការដែលរងការបៀតបៀនរងការប្រមាថពីសំណាក់អ្នកពាក់ព័ន្ធហ្នឹងហាក់បីដូចជាការគ្រប់គ្រងទៅទៀតព្រោះអ្នកដែលធ្វើបាបហ្នឹងអត់មានទទួលទោសហើយថែមទាំងឡើងបន់ស្អីទៅវិញវាជារឿងមួយដែលវាផ្ទុយនឹងប្រសាសន៍របស់គាត់ហ្នឹងរីឯប្រពន្ធមន្ត្រីគណៈបកប្រឆាំងដែលកំពុងជាប់ពន្ធនាគារលោកកកកុម្ភាគឺលោកស្រីព្រំចន្ទាវិញយល់ឃើញថាការលើកឡើងរបស់លោកហ៊ុនម៉ាណែតដែលថាស្ត្រីមានសិទ្ធិគ្រប់គ្រាន់និងត្រូវបានគាំពៀពេញលេញនោះគឺជារឿងដ៏អាម៉ាស់ដោយសារតែក្រុមស្ត្រីដែលសម្ដែងមតិត្រប់តាមច្បាប់ទាមទារឲ្យដោះស្រាយអ្នកទស្សនយោបាយនាពេលកន្លងមកតែងតែរងការបង្ក្រាបពីសំណាក់អាជ្ញាធរលោកស្រីព្រំចន្ទាបន្ថែមទៀតថាក្នុងសង្គមកម្ពុជាបច្ចុប្បន្នស្ត្រីទទួលបានសិទ្ធិនិងកិច្ចគាំពៀពេញលេញនោះភាគច្រើនមានតែក្រុមស្ត្រីដែលរណបនិងមានគំនិតស្របនឹងរដ្ឋាភិបាលតែប៉ុណ្ណោះចំណែកក្រុមស្ត្រីផ្សេងទៀតដែលរងគ្រោះដីធ្លីនិងសកម្មក្នុងការសម្ដែងមតិឈឺឆ្អាលពីបញ្ហាសង្គមវិញហាក់ត្រូវបានរដ្ឋាភិបាលជាន់ឈ្លីសិទ្ធិសេរីភាពនិងចាប់ដាក់ពន្ធនាគារតាមទំនឹងចិត្តខ្ញុំតស៊ូរយៈពេល4ឆ្នាំមកនេះខ្ញុំមិនអានបានយុទ្ធធរអំពីក្រសួងកិច្ចការនារីឬគាំពារពីបណ្ដារដ្ឋាភិបាលឬក៏ប្រព័ន្ធតុលាការអីទាំងអស់ហើយក៏មិនអានមានគាំពារស្ត្រីហើយខ្ញុំទៅរកក្រសួងកិច្ចការនារីដាក់ញត្តិដាក់អីក៏គ្មាននរណាជាមតិខ្ញុំមានតែការអូសការទាញវាទៀនព្រៀងកាយហើយនឹងជេរប្រមាថរហូតដល់ពេលអញ្ចឹងខ្ញុំអត់ជំនឿទៅលើសម្ដេចឯគាត់បានមានប្រសាសន៍បើសិនជាមានពិតមែននោះវាមិនអាចចាប់អ្នកនយោបាយដាក់ពន្ធនាគារធ្វើឲ្យក្រុមគូសាគេបែកបាក់បែបហ្នឹងទេហើយក៏ត្រូវលើកកម្ពស់ស្ត្រីថាជាមេតានៃពិភពលោកនោះគឺពិតជាល្អប្រសើរប៉ុន្តែធៀបពិតមានតែជន់ឈ្នីតត្រីថែមក្នុងវេទិកាសហគ្រិនឆ្នើមនិងពានរង្វាន់បណ្ដាញសហគ្រិនស្ត្រីឆ្នើមអាស៊ានប្រចាំឆ្នាំ2024លោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតថ្លែងជាភាសាអង់គ្លេសតាមរយៈអ្នកបកប្រែថាការចូលរួមរបស់ស្ត្រីគឺជាការរួមចំណែកយ៉ាងសំខាន់សម្រាប់ការអភិវឌ្ឍនិងជំរុញសេដ្ឋកិច្ចនៅតាមសហគមន៍និងសេដ្ឋកិច្ចជាតិលោកទទួលស្គាល់ថាកម្ពុជាមិនអាចខ្វះស្ត្រីបានឡើយដើម្បីចូលរួមចំណែកនៅលើវិស័យសេដ្ឋកិច្ចសង្គមនិងយុត្តិធម៌ហើយការលើកស្ទួយសិទ្ធិស្ត្រីគឺជារឿងចាំបាច់សម្រាប់រដ្ឋាភិបាលតាមរយៈការផ្តល់កិច្ចគាំពៀដើម្បីជំរុញឲ្យស្ត្រីរួមចំណែកក្នុងសង្គមឲ្យកាន់តែទូលំទូលាយនិងបង្កើតបណ្ដាញសហគមន៍ឲ្យកាន់តែរឹងមាំ
សមត្ថភាព gender មិនមែនគ្រាន់តែជាបញ្ហានៃយុត្តិធម៌សង្គមប៉ុណ្ណោះទេប៉ុន្តែក៏បានផ្ដល់ជាជំទល់រងំដែលបានជំរុញកំណើនសេដ្ឋកិច្ចយ៉ាងខ្លាំងក្លាផងដែរនៅពេលស្ត្រីមានការលើកស្ទួយស្ត្រីធុរកិច្ចមានការកើនឡើងហើយប្រទេសជាតិក៏នឹងរីកចម្រើនការលើកស្ទួយស្ត្រីមិនមែនគ្រាន់តែជាកលានុវត្តភាពប៉ុណ្ណោះទេប៉ុន្តែជាការកត្តាចាំបាច់ផ្នែកសេដ្ឋកិច្ចការប្រាជ្ញាចិត្តរបស់យើងបានស្ដែងចេញតាមរយៈការបួចប្រាំគម្រិតនេះដែលគាំទ្រដល់សហគមន៍ស្ត្រីជាស្ដែងរដ្ឋាភិបាលកម្ពុជាមានក្រសួងកិច្ចការនារីជាសេនាធិការបាននិងកំពុងក៏ធ្វើសកម្មភាពយ៉ាងសកម្មក្នុងការកសាងបរិយាកាសគាំទ្រដល់សហគមន៍ស្ត្រីទោះយ៉ាងណាស្ត្រីនៅតាមសហគមន៍រីគុណថាការលើកឡើងនេះខុសពីការពិតពីព្រោះស្ត្រីនៅតាមសហគមន៍មួយចំនួនកំពុងរងគ្រោះបាត់បង់ដីធ្លីផ្ទះសម្បែងជាបន្តបន្ទាប់ហើយរដ្ឋាភិបាលហាក់ធ្វើមិនដឹងមិនឮនិងបណ្ដោយឲ្យកម្លាំងអាជ្ញាធរបង្ក្រាបស្ត្រីដែលហ៊ានងើបតវ៉ាជាដើមជាក់ស្ដែងតំណាងសហគមន៍សំរោងត្បូងដែលមានចំនួនដីធ្លីនៅតំបន់បឹងតាមោកលោកស្រីសឿនស្រីសុតឲ្យដឹងថាបរិវត្តនៅតំបន់បឹងតាមោកពុំទទួលបានភាពកក់ក្ដៅនិងយុត្តិធម៌នោះទេនៅពេលដែលបរិវត្តស្នើឲ្យរដ្ឋាភិបាលផ្ដល់ដំណោះស្រាយក្រោយពេលដែលមានឈ្មោះចូលឈូសឆាយផ្ទះសម្បែងនិងរំលោភដីធ្លីពួកគាត់បន្ថែមពីនេះលោកស្រីថារដ្ឋាភិបាលបែរជាប្រើវិធីសាស្ត្របង្ខំឲ្យបរិវត្តទទួលយកសំណងមិនសមរម្យទៅវិញបរិវត្តរងស្នេហ៍ហើយតែងតែជាប់បណ្ដឹងសាលាការគ្រប់កន្លែងហើយឯពួកគាត់ផ្ដល់តម្លៃឲ្យពួកខ្ញុំណាស់ជាស្ត្រីពួកគាត់តែងតែក្រាមពើហ ংস ាលើពួកខ្ញុំហើយបែរជាគាត់ប្រឹងពួកខ្ញុំហើយដោះស្រាយម្ដងតែមិនសមរម្យពួកខ្ញុំមិនរារាំងដល់ការអភិវឌ្ឍទេឲ្យគាត់អភិវឌ្ឍយកតែទៅដោះស្រាយគិតគូរតម្លៃសមរម្យមកដល់ជាបរិវត្តកំពើបាក់ជាបរិវត្តពួកខ្ញុំសុទ្ធតែជាខ្មែរទឹកដីខ្មែរចាក់ឲ្យប្រទេសជាតិគេបានហើយឯប្រជាពលរដ្ឋឯរស់នៅបានអញ្ចឹងខ្ញុំសូមសំណូមពរដល់នាយករដ្ឋមន្ត្រីសូមឲ្យលោកមានប្រសាសន៍លើកឡើងមកគាត់មិនសូមមកគាត់ធ្វើដូចមកគាត់បានលើកឡើងអញ្ចឹងហើយសូមឲ្យមើលចំណាត់ការដាក់ក្រោមបំបាច់ផងកុំឲ្យធ្វើបាបប្រជាពលរដ្ឋទាំងងងឹតងល់ពេកព្រោះប្រជាពលរដ្ឋមិនបានប្រព្រឹត្តខុសដោយការចាប់កាន់កម្ពុជាក្រោមការគ្រប់គ្រងរបស់រដ្ឋាភិបាលលោកហ៊ុនម៉ាណែតបានឃុំខ្លួនអ្នកនយោបាយអ្នកការពារសិទ្ធិមនុស្សសកម្មជនបរិស្ថានសកម្មជនដីធ្លីសហជីពនិងអ្នកមានគំនិតមិនត្រប់រដ្ឋាភិបាលកាលឡើងជាង60នាក់ដោយសារតែប្រព័ន្ធតុលាការដែលគេមើលឃើញថាស្ថិតក្រោមអំណាចរបស់ក្រុមគូសាត្រកូលហ៊ុនប្រើលេសចោលប្រកាន់ពីបទប្រមាថក្នុងចំណោមអ្នកទោសទាំងនោះក៏មានស្ត្រីដែលក្លាហានហ៊ានតវ៉ាសម្ដែងមតិហើយត្រូវបានរដ្ឋាភិបាលមិនផ្ដល់តម្លៃនិងចាប់ដាក់ពន្ធនាគារហើយក្នុងនោះរួមមានសកម្មជនការពារសិទ្ធិមនុស្សសញ្ជាតិខ្មែរអាមេរិកកញ្ញាសេងធីរីប្រធានសហជីពកញ្ញាឈឹមស៊ីធយុវតីវ័យក្មេងការពារបរិស្ថានកញ្ញាភួនការស្មីនិងកញ្ញាលងគុនធាជាដើមត្រូវបានតុលាការកាត់ទោសដាក់ពន្ធនាគារដោយសារតែពួកគេប្រាស្រ័យជាមូលដ្ឋានតម្ដែងមតិឈឺឆ្អាលពីបញ្ហាជាតិនិងទាមទារឲ្យមានយុត្តិធម៌ក្នុងសង្គមក្រៅពីនេះក៏មានស្ត្រីជាសកម្មជននយោបាយក្នុងរងគ្រោះដីធ្លីមួយចំនួនទៀតបង្ខំចិត្តភៀសខ្លួនទៅរស់នៅក្រៅប្រទេសបែកបាក់គ្រួសារដើម្បីគេចពីការចាប់ខ្លួនរបស់អាជ្ញាធរដោយសារតែពួកគេសម្ដែងមតិស្របតាមច្បាប់ជាតិនិងច្បាប់អន្តរជាតិចា៎នាងខ្ញុំម៉ៅសុធានីវិទ្យុអាស៊ីស្រីភិរដ្ឋធានី Washington